ថ្ងៃនេះគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាពីរបៀបបង្កើត Channel YouTube និងរៀបចំឲ្យបានស្អាតគឺគ្រាន់តែយើងប្រើទូរស័ព្ទមួយគ្រឿងនេះបងប្អូនបាទអញ្ចឹងអ្នកដែលគាត់ចង់ចាប់ផ្ដើមជាមួយនឹង YouTube ដំបូងដំបូងបើសិនជាគាត់គិតថាវីដេអូមួយនេះចំណេញហើយមានប្រយោជន៍បងប្អូនកុំភ្លេច share វីដេអូនេះម្នាក់មួយផងអញ្ចឹងតោះឥឡូវយើងចូលទៅកាន់ការបង្កើត YouTube Channel ទាំងអស់គ្នាទៅ តោះបងប្អូនឥឡូវនេះយើងចូលទៅបង្កើត channel របស់យើងតែម្ដងទៅឥឡូវនេះបើសិនជាបងប្អូនមាន download YouTube ឬហើយបងប្អូនចូលកន្លែង app YouTube យើងមកហ្នឹងហើយឥឡូវនេះយើងចុចពាក្យថា You នេះមកអញ្ចឹងមានន័យថា account Facebook យើងគឺអត់ទាន់មាន email អត់ទាន់មាន Gmail អីទេណាបងប្អូនបាទអញ្ចឹងយើងធ្វើការបង្កើតពីថ្មីទៅទៅទៅតែម្ដងណាបងប្អូនបាទអញ្ចឹងយើងចុចពាក្យថា You មក OK បន្ទាប់មកយើងយកពាក្យ sign in ដោយសារតែខ្ញុំធ្លាប់ log in របស់ខ្ញុំអាចាស់នឹងចូលអញ្ចឹងយើងបង្កើតអាថ្មីយើងចុចអាកន្លែង add account នេះបងប្អូនបាទ add account មក OK បន្ទាប់មកទៀតយើងចុចពាក្យ continue យ៉ាអញ្ចឹងបងប្អូនរងចាំបន្តិចទៅ OK អញ្ចឹងដល់ចំណុចកន្លែងនេះអឺបងប្អូនយកពាក្យថា create account នេះកន្លែងនេះណាបងប្អូនបាទអញ្ចឹងយើងយកពាក្យ create account មក OK អញ្ចឹងយើងដាក់ថា for my personal use OK អញ្ចឹងយកលើគេ OK ចាំបន្តិចណានេះយើងចាប់ផ្ដើមដាក់ឈ្មោះយើងមកឈ្មោះអីគេឥឡូវឧបមាថាខ្ញុំចង់ដាក់ឈ្មោះថ្មីមួយទៀតដាក់ឈ្មោះថាអឺប្រពន្ធខ្ញុំហ្មងទៅម៉ាលីកា OK អញ្ចឹងអាកន្លែងនេះអឺយើងដាក់មិនក៏បានដែរយើងដាក់ត្រកូលគាត់ទៅដាក់នាងម៉ាលីកា OK បងប្អូនបាទអញ្ចឹងអាលើយើងដាក់ឈ្មោះគាត់អាក្រោមដាក់ឈ្មោះត្រកូលទៅអញ្ចឹងយើងចុចពាក្យថា next មកអញ្ចឹងបងប្អូនធ្វើការចាំបន្តិចអាកន្លែងនេះយើងដាក់ថ្ងៃកន្លែងនេះខែកន្លែងនេះឆ្នាំដែលយើងកើតណាបងប្អូនបាទអញ្ចឹងយើងដាក់ថ្ងៃទីប៉ុន្មាន OK ថ្ងៃទី15អីចឹងទៅហើយអានេះយើងដាក់ខែ1អីចឹងទៅអញ្ចឹងឆ្នាំយើងដាក់ឆ្នាំប៉ុន្មានឧបមាថា2002អីចឹងទៅបន្ទាប់មកទៀតកន្លែងនេះគឺយើងដាក់ភេទបាទអញ្ចឹងយើងចុចលើកន្លែងហ្នឹងភេទស្រីដាក់ស្រីភេទប្រុសយើងដាក់ប្រុសអញ្ចឹងយើងដាក់ភេទស្រីទៅ OK អញ្ចឹងបន្ទាប់មកទៀតអស់ហើយយើងចុចពាក្យថា next OK អញ្ចឹងបងប្អូនធ្វើការចាំបន្តិចអាកន្លែងនេះវាឲ្យយើងជ្រើសរើស option ដែរដោយសារតែបើសិនជាយើងអត់ដាក់លេខចុងកន្ទុយទេវាអត់ឲ្យទេអញ្ចឹងបងប្អូនឆ្លាញ់លេខណាឧបមាថានាងម៉ាលីកា6@gmail ឬមួយក៏នាងម៉ាលីកា7@gmail OK ដោយសារតែលេខហុងស៊ុយរបស់ខ្ញុំទាំងត្រូវទាំងពីរហ្នឹងតែម្ដងប៉ុន្តែខ្ញុំសុំយកលេខ7ទៅបងប្អូនបាទអញ្ចឹងនាងម៉ាលីកា7អញ្ចឹងយើង select ទៅបងប្អូនឆ្លាញ់មួយណា select មួយហ្នឹងទៅណាអញ្ចឹងបន្ទាប់មកទៀតយើងយកពាក្យ next OK អញ្ចឹងកន្លែងនេះគឺ password អញ្ចឹងបងប្អូនចង់ដាក់ password របៀបម៉េចតាមបងប្អូនទេណាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំដាក់អក្សរមុនសិនទៅដាក់អក្សរមុនសិនទៅបន្ទាប់មកទៀតចាំយើងដាក់លេខយើងដាក់ឈ្មោះយើងទៅហើយយើងដាក់លេខទៅ1 1 2 2អីទៅហើយបន្ទាប់មកទៀតយើងចុចពាក្យថា next មកបងប្អូននេះ next មក OK អញ្ចឹងអាកន្លែងនេះគឺខ្ញុំសុំ blur ណាបងប្អូនអាកន្លែង password ហ្នឹងយើងចង់ដាក់មិនដាក់ទៅអញ្ចឹងយើងចុច